តែល្អមានកន្តិអក្រក់រមែង
ដែលប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនដោយប្រការដូចនេះបបិទ្ធមហារាជព្រៀមដូចជាប្រាសាទដែលតាំងនៅបែកលើបែកជាបីនាកណ្ដាលត្រង់ក្នុងការមានណៃភ្លើចោនៅលើប្រាសាទនោះក៏គបបីឃើញនៅមនុស្សទាំងឡាយដែលចូលទៅកាន់ផ្ទះដីចេញអំពីផ្ទះដីត្រាច់ទៅតាមណាដីអង្គុយនៅក្នុងបែកបែកជាបីនាកណ្ដាលត្រង់ដីបរោះនោះគបបីយ៉ាងនេះថាកាន់ខ្នល់មនោទាំងនោះអង្គុយនៅក្នុងផ្លូវឯជាវៃជាកម្មាប្រងយ៉ាងណាព្រៃបបកិនមហារាជពីខោខាបាចន្ទន្ទំបរិសន្ធោផងមនាទីទួលគឺកិលេប្រាជ្ញាឧបកិលេមានសភាពជាជាតុនគួរដល់ការភាវនាដល់នៅយោទៅតាមអារម្មណ៍យ៉ាងនេះហើយរមែងទៀងនាំបង្អោតនៅចិត្តទៅតាមបីបញ្ញាជាគ្រឿងដឹងនៅយោតែងនិងបដិសន្ធិនៃគួរសាភិក្ខុនោះមានចាក់ផលដោយជាតន្តបរិសន្ធអានកន្លងបងនៅចាក់ខោជារបស់មនុស្សធម្មតារមែងឃើញនៅសត្វទាំងឡាយបាត់ខោទៀតនឹងគួងគួមានសម្បល់ល្អមានសម្បល់អក្រក់មានកតិល្អមានរំែងដឹងច្បាស់នៅពួកសត្វដែលប្រព្រឹត្តទៅកម្មរបស់ខ្លួនថាអើនោសត្វពួកនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវចីទុច្ចរិតប្រកបដោយមโนទុច្ចរិតតែជានៅព្រះអរិយជាសម្មាទិដ្ឋិកាន់យកនៅអំពើជាសម្មាទិដ្ឋិលោកទំនាយកាយខាងនាយអំពីសេចក្តីស្លាប់ក៏បែងចូលទៅកាន់លោកគឺមនុស្សសុខតេនិងខាងជួពិធោគោដូចជាតបតបរសពផងផងក្នុងបងនៅចាក់ខោជារបងឡាយតែចយត់ដែលកើតឡើងជាសត្វខោខុយនិងពួងពួងមានសម្បល់ល្អមានសម្បល់មានតែតែល្អមានកតេអក្រក់រមែងដឹងបាននៅពពួកសត្វដែលប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនយ៉ាងនោះឯងផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងដល់រងរឿងដោយពិសេសផងដោយពិសេសផងជាផលនៃសមណបដិបត្តិទាំងឡាយដែលឃើញច្បាស់ដោយខ្លួនឯងដូចបានមកខាងតាមប្រា
ឧបាកិលេមានសភាពជាចិត្តទន់ព្រោះដល់ពីលនីកម្មដល់សេចក្តីញោមយោតាមអារម្មណ៍ទាំងនេះ